listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp sai vệt chiu a zì sê rai. Nǐ chi càm bì tiệp sai rô bò vệt chiu a zì sê rai chia phía xa Khmer. Vệt chiu a zì sê rai sôm sva cùm lục nền yên tình ớ. Pì rọt thê nì Washington, nây zà rọt Amrit. ចា៎នាងខ្ញុំផែសុនងសូមជម្រាបសួរលោកនាងប្រិមមអ្នកស្ដាប់វិទ្យុអេស៊ីសេរីជាទីមេត្រីចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ12រោចខែតុលាឆ្នាំ2053ដែលត្រូវនឹងថ្ងៃទី11ខែសីហាគ្រិស្តសករាជ2015ចា៎ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ចូលបោះអាចពន្យាពេលចោះឈ្មោះបោះឆ្នោតដល់ខែឧសភាឆ្នាំ2016អង្គភាពប្រជាជនអំពើពុករលួយស្នើឲ្យអ្នកតំណាងរាជគណៈបកប្រឆាំងបំភ្លឺរឿងកັບកេងលុយចោះទៅព្រំដែនរួមនឹងព័ត៌មានសំខាន់ផ្សេងទៀត ចាជាបន្តទៅនេះនឹងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាការចោះឈ្មោះបោះឆ្នោតសម្រាប់អាណត្តិ6នេះតាមការក្រុងទុកនឹងត្រូវចាប់ផ្ដើមនៅក្នុងខែមិនិនាឆ្នាំ2016ខាងមុខក៏ប៉ុន្តែមន្ត្រីនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏ចបអះអាងថាការចោះឈ្មោះនេះអាចនឹងត្រូវរំកិលពីខែទៅមុខទៀតប្រសិនបើឧបករណ៍បច្ចេកទេសមិនទាន់អាចបំពេញតាមតម្រូវការបានទេចាលោកមុំនិរតមានសេចក្តីរាយការណ៍ផ្ទាល់
បាទដូចអ្នកស្រីបានជម្រាបជូនពីដើមខ្លះដែរថាមូលហេតុនៃការបញ្ជាពេលនឹងគឺពាក់ព័ន្ធទៅនឹងបច្ចេកទេសឧបករណ៍បច្ចេកទេសប្រើប្រាស់ឬយើងហៅម្យ៉ាងថាកុំព្យូទ័រពីព្រោះការចុះឈ្មោះបោះឆ្នោតអាណត្តិទី6នេះគឺជាការបោះឆ្នោតលើកដំបូងគេដែលកម្ពុជាយើងចាប់ផ្ដើមប្រើប្រាស់ម៉ាស៊ីនកុំព្យូទ័រនៅតាមគ្រប់កាយឡៃចុះឈ្មោះបោះឆ្នោតនៅទូទាំងវិរិជានិចកម្ពុជាហើយបើតាមការគ្រោងទុកការបោះឆ្នោតនៅក្នុងការចុះឈ្មោះបោះឆ្នោតនៅក្នុងឆ្នាំនេះគឺកម្ពុជាត្រូវការម៉ាស៊ីនកុំព្យូទ័រប្រមាណជា 2,400 គ្រឿងហើយមកដល់ពេលឥឡូវនេះគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺមិនទាន់ទទួលបានអ្វីជាផ្លូវការនៅឡើយទេជំវិញទៅនឹងសម្ភារៈអស់ទាំងនេះហើយមូលហេតុនេះហើយដែលកោជបបញ្ជាក់ថាប្រហែលជានឹងអាចត្រូវរងនឹងអាចចំកល់នៃការចុះឈ្មោះបោះឆ្នោតរហូតដល់ខែឧសភាបើតាមគម្រោងគឺថាខែមីនានឹងគឺត្រូវចាប់ផ្ដើមចុះឈ្មោះហើយសម្រាប់ការចុះឈ្មោះបោះឆ្នោតសកលនឹងអ្នកត្រីបាទមានន័យថាខ្វះជំនួយបច្ចេកទេសចាខាងកោជបចាបាទការពិតបាទចាតើភាគីខាងជប៉ុននឹងដែលបានជួបពិភាក្សាគ្នាជាមួយកោជបនៅក្នុងរសៀលថ្ងៃនឹងបានសម្រេចជាលទ្ធផលអ្វីខ្លះទៅចាមកដល់ពេលនេះឃើញថាការជួបនឹងគឺมันមានទទួលបានអីទេពីព្រោះថាមន្ត្រីទទួលបន្ទុកនយោបាយរបស់ជប៉ុននឹងគាត់គ្រាន់តែបានសន្យាថាជប៉ុននឹងយកការពិភាក្សានេះត្រឡប់ទៅធ្វើសេចក្តីសម្រេចវិញនៅពេលដែលសេចក្តីសម្រេចនេះដាក់នៅតាមសំណើរបស់ខ្លួនតែបានសន្យាជាមួយកោជបហើយមិនត្រឹមតែជប៉ុនទេអ្នកស្រីគេថាមកដល់ឥឡូវនេះសហគមន៍អឺរ៉ុបដែលសន្យាថានឹងផ្ដល់លុយសម្រាប់ការចុះឈ្មោះបោះឆ្នោតនឹងដំណើរការនៃការប្រព្រឹត្តទៅនៃការចុះឈ្មោះបោះឆ្នោតដែរនឹងគឺថាមិនទាន់បានផ្ដល់អ្វីជាផ្លូវការនៅឡើយដែរមានតែគម្រោងទៅប៉ុណ្ណោះការដែលសន្យាថានឹងផ្ដល់នឹងគឺមាននៅក្នុងគម្រោងនៃការសន្យាអញ្ចឹងទាំងជប៉ុនទាំងសហគមន៍អឺរ៉ុបគឺថាមិនទាន់បានផ្ដល់លទ្ធផលណាមួយជំវិញទៅនឹងការសន្យារបស់ខ្លួនថានឹងផ្ដល់លុយនឹងគម្រោងផ្នែកបច្ចេកទេសនោះទីអ្នកត្រីបាទចាដូចលោកមុំនិរតរាយការណ៍បាយវិញអញ្ចឹងទៅតើខាងកោជបនមានជាដំណោះស្រាយយ៉ាងម៉េចទៅវិញទៅចាការពិតអ្នកស្រីលោកហងពុទ្ធាបានប្រាប់អ្នកកសែតនៅចុងក្រោយនៃកិច្ចជំនួបជាមួយជប៉ុនថ្ងៃនេះថាបើទោះជាជំនួយបច្ចេកទេសនិងថវិកាមិនទាន់បានផ្ដល់ជាផ្លូវការឋិតនៅលើគម្រោងក៏ដោយចុះក៏ប៉ុន្តែកោជបបានបញ្ញាឲ្យថាខ្លួននឹងអនុវត្តឲ្យបានសម្រេចផែនការសម្រាប់អាណត្តិទី6នៃការចុះឈ្មោះនិងដំណើរការនៃការបោះឆ្នោតនៅក្នុងឆ្នាំ2018ខាងមុខនេះអ្នកត្រីបាទចាសសូមអរគុណច្រើនលោកមុំមនីរតចាបាទសូមជម្រាបលាបាទ
ចូលនៅនាងស្ដាប់ជាទីមេត្រីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមណ្ឌលស្វាយរៀងលោករៀលខែមរិនបានរងការប្តឹងទៅអង្គភាពប្រជាអំពើពុករលួយតាក់ទងទៅនឹងការកັບកេងលុយជាង 5,000 ដុល្លារត្រូវបានចែកផ្សាយនៅថ្ងៃទី11ខែសីហានេះមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយបានស្នើឲ្យតំណាងរាស្ត្រគណៈបកប្រឆាំងធ្វើលិខិតបកស្រាយជាលាយលក្ខណ៍អក្សរដោយភ្ជាប់ជាមួយឯកសារពាក់ព័ន្ធដើម្បីការពារខ្លួនចំពោះបណ្ដឹងចំនួន3ដែលគេប្តឹងមកអង្គភាពនេះពីបទកេងប្រវ័ញ្ចប្រាក់ចំនួន 55,000 ដុល្លារដែលគេទៅផ្សព្វផ្សាយនៅថ្ងៃទី11ខែសីហាដែលបានផ្ញើទៅតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមណ្ឌលស្វាយរៀងលោករៀលខែមរិនដោយជំរុញឲ្យបំភ្លឺចំពោះពាក្យបណ្ដឹងចំនួន3ដែលចោទថាលោកបានកេងប្រវ័ញ្ចយកប្រាក់សរុប 50,000 ដុល្លារដែលទទួលយកទៅរៀបចំដំណើរទៅមើលបង្គោលព្រំដែនកន្លងមកអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកខៀងសែងមានប្រសាសន៍ថាអង្គភាពនឹងបន្តស្នើឲ្យលោករៀលខែមរិនចាំបាច់ត្រូវបំភ្លឺចំពោះបញ្ហានេះហើយបង្ហាញឯកសារពាក់ព័ន្ធដើម្បីការពារចំពោះការប្តឹងចោទមុននឹងអង្គភាពប្រឆាំងអំពើពុករលួយបន្តនីតិវិធីរបស់ខ្លួន ពតជូអេស៊ីសរ៉ៃមិនអាចសុំការបកស្រាយពីដំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលស្វាយរៀងលោករៀលខែមរិនបានទេនៅថ្ងៃទី11ខែសីហាដោយលោកជាប់បេសកកម្មទៅសហរដ្ឋអាមេរិកប៉ុន្តែមន្ត្រីចាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអ៊ូចាន់រិតបញ្ជាក់ថាសកម្មភាពដឹកនាំព្រះសង្ឃសកម្មជនប្រជាពលរដ្ឋទៅមើលបង្គោលព្រំដែនរបស់លោករៀលខែមរិនកន្លងមកគឺលោកបានរៃអង្គាសប្រាក់ពីអ្នកគាំទ្រដែលចង់ជួយដល់ដំណើរការ
ដែលបានជួបពិភាក្សាគ្នាជាមួយគឺមន្ត្រីសមត្ថកិច្ចរបស់អង្គភាពប្រឆាំងអំពើពុករលួយនោះឡើយ មានមិនមែនជារឿងពុករលួយទេយើងមិនអាចចោទទៅរឿងពុករលួយព្រោះថាជាថវិការបស់ជាតិថវិការបស់រដ្ឋហើយអ្នកនឹងមានការកឹកកេងឬក៏ធ្វើអីមួយដើម្បីផលប្រយោជន៍ណាមួយទៀតអានោះបានជាជាពុករលួយប៉ុន្តែនេះជាហោប្រសិនមកចាស់ចំនួនគាត់ទៅដល់ថវិការមកលោករៀលខែមិនហើយគាត់យល់ថាលុយនឹងចាយមិនអស់មានការកឹកកេងហ្នឹងអានោះជាអលុយរៀលខែមិនយកតែមកធ្វើទៅមកចាស់លុយហ្នឹងខ្ញុំយល់ថាមិនមែនជាស្ថាប័នរបស់អង្គភាពប្រចាំពុករលួយដែរជាអ
ប្រជាពលរដ្ឋនិងយុវជនទៅពិនិត្យមើលបង្គោលដំរុយព្រំដែនកម្ពុជាវៀតណាមនៅចំណុចកោះធំខេត្តកណ្ដាលខេត្តត្បូងឃ្មុំច្រកតនហាន់ខេត្តកំពតនិងព្រំដែនខេត្តស្វាយរៀងជាដើម កន្លងមកការដឹកនាំកម្លាំងចុះមើលព្រំដែននេះច្រើនមានការរារាំងពីអាជ្ញាធរមានការប៉ះទង្គិចជាពាក្យសម្ដីនិងការប៉ះប្រយុទ្ធគ្នាជាមួយប្រជាជននិងទាហានវៀតណាមបង្កឲ្យរងរបួសហើយឈានដល់ការចាប់ខ្លួនមនុស្សទៀតផងបញ្ហានេះរដ្ឋាភិបាលវៀតណាមបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាទប់ស្កាត់កុំឲ្យមានការចុះទៅតំបន់ព្រំដែននិងបង្កហិង្សាបន្ទាប់មករដ្ឋាភិបាលកម្ពុជាវៀតណាមបានបង្កើតគណៈកម្មការស៊ើបអង្កេតមួយដើម្បីចុះពិនិត្
ចូលនៅនាងស្ដាប់ជាទីមេត្រីងាកមករឿងសាសានុសិស្សប្រឡងមធ្យមសិក្សាបឋមភូមិឬហៅថាឌីប្លូមវិញម្ដងក្រុមសាសានុសិស្សទាំងនោះបានលើកឡើងថាការប្រឡងឌីប្លូមឆ្នាំនេះក្រសួងអប់រំបានរឹតបន្តឹងវិន័យប្រឡងបានល្អមានរបៀបរៀបរយនិងមិនមានការលួចចម្លងសំណើឯកសារនោះទេទន្ទឹមនឹងគ្នានេះសាសានុសិស្សទាំងនោះសង្ឃឹមជាប់ច្រើនខណៈពេលដែលរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួនណរ៉ុនប្រកាសថាមានអ្នកជាប់រហូត
ប្រសួងអប់រំយុវជននិងកីឡាលោកហងជួនរ៉ុនមានប្រសាសន៍ថាការប្រឡងឌីប្លូមដែលទើបបាត់បញ្ចប់នៅថ្ងៃទី11ខែសីហានេះមិនមានបញ្ហាឬភាពមិនប្រក្រតីណាមួយកើតឡើងនោះទេលោកថាលទ្ធផលដែលទទួលបានអាចនឹងប្រហាក់ប្រហែលនឹងឆ្នាំមុនដែរគឺអាចមានអ្នកជាប់រហូតដល់ទៅ 95%ការប្រឡងសញ្ញាបត្របឋមភូមិទូទាំងប្រទេសនៅឆ្នាំ2015នេះមានបេក្ខជនចូលរួមប្រឡងជាង10,000នាក់ក្នុងមណ្ឌលប្រឡងជាង1,500
ចូលនៅនាងស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំខែសុនងចាជាបន្តទៅនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកានិងស្ដាប់វិទ្យុអាស៊ីសេរីនៅពេលបន្តិចទៀតនេះ ចารุณานิงกัญญาប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅយុគថ្ងៃអង្គារនេះនេតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទបញ្ហាចំនួនព្រំដែនកម្ពុជាវៀតណាមចารุณานิงអាចចូលរួមផ្ដល់យោបល់ឬសួរវិក្កាមកិត្តិយសរបស់នេតិយើងដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ 02 RFAF RFA.org ចាក់ក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកនាងក៏អាចទស្សនាជាវីដេអូតាមអ៊ីនធឺណិតដែរចាសសូមលោកនាងចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែររួចចុចនៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចាប់ពីពេលនេះរហូតដល់ម៉ោង 8 កន្លះយប់ម៉ោងនៅកម្ពុជាចាកម្មវិធីនេះសម្រាប់សម្រួលដោយលោកទីនសាការីយ៉ា វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអសីសរៃទាំងអស់ជាទីគោរពរាប់អានវេទិកាអ្នកស្ដាប់វិទ្យុអសីសរៃនៅពេលនេះគឺយើងមានវិក្កាមបីរូបចូលរួមគឺលោកប្រសិទ្ធតូចលោកជាប្រធានក្រុមសារជ្រាវនៃរាជបណ្ឌិតសភាកម្ពុជាអំពីបញ្ហាចំនួនព្រំដែនកម្ពុជាវៀតណាមទៅលើសិក្សាទៅលើផែនទីហើយវិក្កាមយើងមរុបទៀតគឺតំណាងរាជគណៈបក្សសង្គ្រោះជាតិគឺលោកអំសំអានអំសំអានអំសំអានសំចៅបាទអំសំអានហើយវិក្កាមយើងមរុបទៀ
បន្ទុកអគ្គលេខាធិការនៃអាជ្ញាធរជាតិទទួលបន្ទុកការប្រឡាយបាទសូមជម្រាបសួរលោកអ្នកទាំងបីបាទជម្រាបសួរបាទលោកលានជាទីមេត្រីឃើញបញ្ហាចំនួនព្រំដែននៅពេលបច្ចុប្បន្នគឺជាបញ្ហាដ៏ក្រៅសង្គមមួយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នហើយទាក់ទងនឹងបញ្ហាព្រំដែននៅកម្ពុជាវៀតណាមឥឡូវនេះឃើញថាក្រមស្រាវជ្រាវនារីបិទសភាកម្ពុជានឹងបានទទួលផែនទីពីគ្រប់ភាគីហើយមានទាំងផែនទីមកពីបណ្ណាល័យនៃប្រទេសបារាំងសហរដ្ឋអាមេរិកមានទាំង UN អង្គការសន្តិជាតិហើយនិងរដ្ឋាភិបាលកម្ពុជាព្រមទាំងបកប្រឆាំងផងដែរហើយព្រឹកមិញនេះឃើញថាខាងក្រមការងារអ្នកស្រាវជ្រាវទៅលើផែនទីនេះបានទៀងផ្ទាត់ជាផ្លូវការហើយមើលឃើញថាផែនទីទាំងអស់នេះគឺមានប្រភពមកតែមួយគឺដូចគ្នាគឺផែនទីបោះពុំនៅក្នុងឆ្នាំ1952ដែលមានលេខសម្គាល់គឺ W220 បាទជាដំបូងខ្ញុំសូមជម្រាបសួរលោកបណ្ឌិតសុកទូចដែលលោកជាអ្នកដឹកនាំស្រាវជ្រាវនេះតើការរកឃើញអំពីផែនទីដែលដូចគ្នាទាំងប្រភពទាំងអស់ទាំងបានផ្ដល់ជូនមកតើការសិក្សាទៀងទាត់ផ្អែកលើមូលដ្ឋានអ្វីខ្លះទៅលោកបាទអរគុណលោកសាការីយ៉ាសូមគោរពស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតាមដានវិទ្យុអស៊ីសេរីជាទីគោរពនិងជាទីរាប់អានហើយសូមគោរពតំណាងរាអ៊ុំសំអានសូមគោរពលោកជំទាវកុលពិសីដែលមានវត្តមាននៅទីនេះជាការពិតណាស់នៅក្នុងការសិក្សាស្រាវជ្រាវបឋមនេះយើងបានសិក្សាអំពីផែនទីអញ្ចឹងផែនទីយើងបានស្នើគ្រប់នៃនិន្នាការនយោបាយគ្រប់អីដែលតក្កិនទៅនឹងបញ្ហាផែនទីហើយយើងបានផែនទីនេះគឺ6ប្រភពទី1គឺយើងបានពីរដ្ឋាភិបាលប្រភពទី2យើងបានពីខាង Congress បណ្ណាល័យសហរដ្ឋអាមេរិកទី3យើងបានអំពីអង្គការសហប្រជាជាតិទី4យើងបានពីអ៊ុំសៀងពេញសែហើយថ្មីថ្មីនេះអ៊ុំសៀងពេញសែក៏បានបដិសេធថារឿងនេះមិនបានផ្ដល់ឲ្យខ្ញុំទេហើយខ្ញុំក៏ចង់បានសម្លេងពីអ៊ុំសៀងពេញសែក្នុងនាមចាស់ទុំម្នាក់ដែលមានសិលធម៌គ្រប់គ្រាន់ហើយក្នុងករណីបើសិអ៊ុំនៅតែបន្តនិយាយភាសានឹងតទៅទៀតខ្ញុំនឹងចាក់សម្លេងនិងឆ្លងតាមអ៊ីមែលចេញជាសាធារណៈឲ្យមនុស្សទាំងអស់ដឹងពីព្រោះពួកខ្ញុំមានសិលធម៌ណាស់មិនអាចយកអ្វីដែលមិនមានលក្ខណៈទេចំណុចមួយទៀតយើងបានពីគណៈបកសង្គ្រោះជាតិហើយយើងបានពីឯកសារដែលតាក់ទិនទៅនឹងលោកបណ្ឌិតសរិនឆាដែលយើងបានសិក្សាទាំងអស់ហ្នឹងអញ្ចឹងក្រោយពីយើងបានថ្ងៃទី10
dương ban ai cả sao pi cả nạp bạc sông cù chiết pi bậc mấy ní dương mình nước man thay vì lươn đọp nạp đằng tế cả dương chơi hàng cả nạp bạc sông cù chiết vận tải lục rubol chẳng thế nhẹ đại chỉ xả say nơi tì nú dương miên tại phụ xa bò miên tề cả nạp bạc chỉ chôn có ọt miên cả nạp bạc sông cù chiết có ọt miên hàng nào có ọt miên cứ miên tại hàng xa bò miên chẳng dương chẳng dọc đằng thà phản tì nâng việt tâm tư mình tâm tư cứ dừng lướt dọc phản tí nơi chiếc thán bỏ bỏ rắn bỏ nà lại bỏ bỏ rắn để miên để tra bì để bỏ nà lại nâng hai tí bí cứ dừng dọc phản tí bì Congress để dừng miên phản tí miên tra bà chạc tí bay dừng miên rọt thà bì báo tí buôn cơ nạp bạc xung cổ chiệt hát ấy bán chỉ dương ớt dọc phán tí ông xin phê sát bố quát bạc đi sát đuôi cho hai hay dương ớt dọc bằng hành tế dương ớt dọc bằng hành tế bố miên krom sao là thỏa hay bà quát nơi bần to thà krom dương dọc để ớt miên bán dương miên tăng ớ miên tăng email chào chlong miên tăng phí phía xa chào chlong dương miên khúc rõn chào xin phê sát đầy mà đó ba chú mùi xin phê sát hay ông xin phê sát hay ông xin phê sát bỏ mùi lộn lực to là gọi ช่องบ้านอัดแจกตรงจมวยนาเต้ลูกบันดึกขึ้นพี่ให้นึงลูกบันดึกย้อนเปิดแจกตรงจมวยรัฐาปีบาลให้ลูกชดบนทองให้นึงลูกการมาทุลแจกตรงจมวยกระดาปะสังกูเชียดให้ลูกกีสไรวัดแจกตรงเตลือตัดเพียบในทางไกลลูกแอมสวรรณราลูกเฮียนซ้อแจกตรงจมวยนึงลูกอมเสียงไปซ้ายนึงบันดาลสถาบันในชาอันตรายเชียด สำหรับแอคชั่นชิ้นนี้สำหรับสำรวจจังยังเมียนต่างอ้อในกลุ่มหลายนี้ยังอัดเมียนไออัดกำบังตีจังยังยกแพนตี้คือหาท่าโดยลูกสากลยาบาลยี่ไหมนั่นคือยังยกปีร้อยมาเพย์บาทตุ่มป้อสันลักปีร้อยมาเพย์แต่พอรัฐาปีบาลดอกปีร้อยมาเพย์ดับเบิลยูบาทบาทในทาวเวส จังยังยกม็อกเพื่อการติดเทียบแต่งบอรัฐบาลแต่งบอคณะปะประชังหรือก็คณะปะได้มีสมเด็จเพียแต่งหุ่นสุพีนั่งม็อกปีวิชิตทานรบบารังดูขี้เนี่ยจังยังจับดาวเตียงที่มุ้ยสันหลักที่ปีก็ออดอนเนนอับซิสจังยังเคยถัดดอกมุ้ยดอกปีจังเวียดดอกมุ้ยแบบไผ่ยังจับดาวเมืองทางโน้ยยังจับดาวเมืองชั้นนำบอปมบอปมดูขี้เนี่ยชั้นนำบอมเรฮาสปีดูขี้เนี่ย จังอ่ะยังเมื่อต่างอ้อนั้นยังเพียงตัวเต้ยังเคยทำวิดโดยเคลียร์หากขนมการในนี้เมียนซาปอลเมียนบรรจาวซัวคังเข้มตาตาบอกว่าโดยเคลียร์จังตาลูกมันได้อัดฟื้นสอบสายบานเต้ปีไงนั้นสอบสายด้วยหายปนตาบอกขนมการในสับเพียรัฐาปีบ้าเมียนบ่มนองไอ้กรมช่องเตอร์บางฮานเจี๊ยกรมช่องเตอร์บางฮานเจี๊ยปนตาที่สุดจะเจาะกรมนั้นเมียนอัดซาเตอร์รัฐาบ้ายังอัดอัดซาบานเต้ปีพวกยังที่เนี่ยสายเชี่ยวยังขมิ้นอัดติปอลไอ้ขมิ้นอำนาจไอ้ปนตาเตอร์รัส
ក្រុមសិលធម៌របស់យើងយើងមានបានបង្ហាញហើយនៅថ្ងៃនេះខ្ញុំជឿថាប្រហែលជាមានCNCCTN មានអាស៊ីសេរីមានVOD ចុះទៅទាំងអស់គ្នាអាស៊ីសេរីក៏បានទៅថតដែរអាទាំងអស់ហ្នឹងគឺយើងអត់មានអីនេះទេហើយផែនទីអង្គការសហប្រជាជាតិយើងអត់បានដាក់ទេហេតុអីបានយើងអត់ដាក់ពីព្រោះផែនទីអង្គការសហប្រជាជាតិមានតែ13ផែនទីហើយផែនទីនេះយើងបានបញ្ជាក់ច្បាស់លាស់ណាស់ ถ้ามันแม้นจะแผนที่ต่ำกอลในองค์การสหประชาชาติคือจะแผนที่ปั้งกาฉลียนเปลี่ยนระบบเนี่ยจิตทางในมีนิมิตสัญญาใบคางลูกอาซีสไรต์นั้นบานสะท้อนได้รวมวงมูลจัตุกรรมหรือก่อกระเร่ปูวีต่อกระเร่ให้มันไตรกรรมบ่ารวมวงมูลรวมโลกแดนกุกจัตุกรรมรวมโลกแดนนาคาไตรกรรมรวมโลกเทียด មានថ្ងៃខែឆ្នាំពេលវេលារំលោកអញ្ចឹងយើងឃើញមានទាំងអស់គ្នាហ្នឹងយើងឃើញទាំងអស់គ្នាសារព័ត៌មានក៏បានបង្ហាញទាំងអស់គ្នាហើយយើងអត់មានបង្ហាញបើសិនជាសុកទូចក្រុមសុកទូចជាឧបករណ៍របស់ហ៊ុនសែនប្រហែលជាសុកទូចយកតែផែនទីរដ្ឋាភិបាលមកនិយាយទេអាហ្នឹងបានឆោចថាខ្ញុំជាឧបករណ៍របស់ហ៊ុនសែនប៉ុន្តែខ្ញុំបានយកផែនទីគ្រប់គ្រាន់តែអមសៀងពេញខ្សែបដិសេធពីព្រឹកមិញខ្ញុំអត់ហ៊ានយកមកទេពីព្រោះខ្លា
ំចឹងទៀតខ្ញុំនឹងចាក់សំលេងខ្ញុំនឹងចាក់រៀបចំអ៊ីមែលដែលគាត់បានឆ្លើយឆ្លងមកក្រុមខ្ញុំអានេះខ្ញុំសូមជម្រាបតែខ្លីបាទនៅយុគថ្ងៃពហុខានស្អែកហ្នឹងខាងខ្ញុំនឹងព្យាយាមជេញលោកសិកបៃសែដើម្បីធ្វើការបកស្រាយទៅលើផែនទី
អត់ចង់បកស្រាយលើការឆ្លើយឆ្លងទេបាទអរគុណអរគុណបាទបញ្ហាមួយទៀតដោយលោកបានសុខជួយមានប្រសាសន៍មិនអញ្ចឹងគឺថាផែនទីប្រមួយភាគីវិការថាបើខាងបកសង្គ្រោះជាតិខាងប្រទេសនានាប្រទេសមហាអំណាចមួយចំនួននឹងឃើញថាមានប្រដូចគ្នាហើយលើកឡើងតែបោះតម្កល់នៅ UNT គឺខ្ញុំចង់ងាកទៅលោកអ៊ុំសំអានវិញតើការពីនិតរបស់ក្រុមលោកមនុស្សសុខទូចដែលស្រាវជ្រាវអំពីបញ្ហាផែនទីនៅពេលនេះលោកមើលឃើញយ៉ាងម៉េចបាទតើអាចទទួលយកបាននិងក៏យ៉ាងម៉េចបាទបាទខ្ញុំសូមគោរពលោកមនុស្សសុខទូចលោកស្រីមនុស្សកុយពិសីហើយសូមជំរាបសួរបងប្អូនប្រិយមិត្តអ្នកស្ដាប់វិទ្យុអសីស្រីទាំងអស់ការពីនិតរបស់ខ្ញុំអត់បានចូលរួម ប៉ុន្តែយ៉ាងណាក៏ដោយផែនទីដែលលោកមនុស្សគាត់យកមកជូនខ្ញុំនោះវាអាចដូចគ្នាដូចគាត់ថាក៏អាចថាបានពុទ្ធិអមបានចូលរួមហ្នឹងខ្ញុំអត់បានប៉ុន្តែយ៉ាងណាក៏ដោយផែនទីទាំងអស់ហ្នឹងគឺមិនមានជាផែនទីដែលផ្លូវការទេផែនទីទាំងផ្លូវការគឺផែនទីដែលលំកល់អង្គការសហប្រជាជាតិដោយសម្ដេចតាឆ្នាំ1964ហើយដែលមានចែងក្នុងមាត្រា2នៃរដ្ឋធម្មនុញ្ញ ហើយលោកមនុស្សសុទ្ធួយថាជួបខ្ញុំជាមួយខាងហេឡូវីអេថាអញ្ចឹងបើខាងអង្គការសហជីវជាតិអត់មានផងហ្នឹងឥឡូវនេះគូក៏ឆ្លើយថាអត់តន់រកឃើញទេហ្នឹងមិនដឹងថារកឃើញឬយ៉ាងណាថាមិនពេលនេះគឺរកឃើញទេផែនទីដែលសំខាន់អង្គការសហជីវជាតិហើយផែនទីដល់8ផ្ទះហ្នឹងលោកមនុស្សសុទ្ធួយគាត់បានបញ្ជាក់ថាផែនទីហ្នឹងគឺមិនមានជាផែនទីផ្លូវការទេគឺផែនទីដែលប្តឹងរឿងអំពីកាំងទម្លាក់ក្របីនៅស្រុកខ្មែរបាទហើយដូច្នេះនៅ
ปีองค์การสหประชาชาติให้นั่งปีมหาอำนาจจังใบซึ่งยังเตรียมต่อจมวยแผนตีไอ้มาปีองค์การสหประชาชาติซึ่งให้นั่งปีมหาอำนาจจังใบซึ่งยังเตรียมต่อจมวยแผนตีได้ลงมาดึกสุดตัวก่อนเมียนนั่งมันนั่งท่าแผนตีมวยนั้นตามเท้าอ่ะนั่งมันยังอายุจิกาบ้านไอ้พวกแผนตีมวยเทียบโลกว่ากับห้องการมหาอินทรีย์ใส่กายกันอะไรต่างๆนั่งครองสัตว์สัตว์แท้ก็ตาแผนตีบอกก่อนนั่งกุปปีปีองค์การสหประชาชาติแต่เราองค์การสหประชาชาติรวดเคยนั่งกุปปีเป็นหามาอย่างไอ้กอดมันเย
ខ្ញុំចង់បន្ថែម 3 ចំណុចទី 1 គណៈបកសង្គ្រោះជាតិគាត់បានថាផែនទីនឹងត្រឹមត្រូវដែលយកមកពី
វិទ្យាស្ថានអិនឌូឈីននៅក្នុងប្រទេសបារាំងយើងខ្ញុំបានយកមកទី1ទី2ខ្ញុំបានយកផែនទីដែលមាននៅក្នុងអង្គការសហជីវជាតិ18ផ្ទាំងបូកទៅវា20ផ្ទាំងមកហ្នឹងហើយពេលដែលទទួលហ្នឹងគឺខ្ញុំបានបង្ហោះក្នុង Facebook ទៀតដើម្បីបង្ហាញអំពីការពិតចំណុចទី3យើងបានផែនទីរបស់រដ្ឋាភិបាលបរដ្ឋាភិបាលព្រោះយើងចោទថាបរដ្ឋាភិបាលអត់ត្រូវឥឡូវយករបស់សង្គ្រោះជាតិថាត្រូវខ្ញុំក៏អត់ដឹងដែរខ្ញុំក៏ប្រហោងពោះរហូតដល់ខ្ញុំប្រាប់ខាងសារព័ត៌មានថាកម្ពុជាតន់ទៅចាំម៉ោង10ប៉ុន្តែដល់ពេលយើងបានផែនទីយើងព្រោះមិនបានអញ្ចឹងព្រោះយើងត្រូវកូពីពីព្រោះខាងសង្គ្រោះជាតិឲ្យតែ3ផ្ទាំងនេះខាងនេះអញ្ចឹងយើងបានបញ្ជូនទៅកូពីចេញមកទាំងអស់ទាំង26ផ្ទាំងដាក់ទៅផ្ទាំងណាក៏ដូចគ្នាដែរផ្ទាំងណាក៏ត្រូវគ្នាដែរអញ្ចឹងវាអត់មានអីចម្លែកទៀតតទៅទៀតទេឥឡូវនេះដោយអាយដាមលោកមានប្រសាសន៍ថាយើងចាំអង្គការសហជីវជាតិនៅថ្ងៃទី18បាទ18អង្គការសហជីវជាតិមកស្រ័យហើយតាមពិតយើងចូលចិត្តតែខ្មែរគ្នាឯងអត់យល់ខ្ញុំធ្វើដើម្បីអីដើម្បីឲ្យខ្មែរនិងខ្មែរចេះចរចាគ្នារកការពិតឥឡូវនេះបើសិនជាខ្ញុំនិយាយទូរស័ព្ទតែមួយថាល្អវាខុសគ្នាប៉ុន្តែយកទូរស័ព្ទដែល4 5 6ទូរស័ព្ទឲ្យឯងមានជ្រើសមានជំរើសអញ្ចឹងមានន័យថាគ្រប់អញ្ចឹងបើសិនជាយើងចាំរបស់អត់មានតើថ្ងៃណាយើងមានប្រកូលព្រំដែនបាទជុំគាត់ប្រອບនឹងសុំបន្តិចទេសុំកាត់ចាតែយើងមានជំនឿទៅវិស័យតាផែនទីដែលរដ្ឋាភិបាលដាក់ជូនក្រុមលោកនៅសុខទូចនេះជាផែនទីដែលយករបស់បង្គោលព្រំដែនបច្ចុប្បន្នដែរទេបាទជាបឋមនេះខ្ញុំសូមគោរពអីអាយដាមអ៊ំសំអាងលោកបណ្ឌិតអីសុខទូចហើយនឹងលោកការិយាដែលផ្ដល់ឱកាសឲ្យខ្ញុំបានមកមានមតិនៅថ្ងៃនេះខ្ញុំចង់ជម្រាបជូនថាផែនទីដែលរាជរដ្ឋាភិបាលផ្ញើទៅជូនអាយដាមបណ្ឌិតសុខទូចគឺជាផែនទីដែលពួកយើងខ្ញុំយកមកធ្វើការព្រំដែនជាមួយនឹងប្រទេសជិតខាងហើយនឹងផែនទីមួយចំនួនទៀតដែលយើងបានធ្វើការសិក្សាស្រាវជ្រាវពីប្រភពជាច្រើនដែលយើងត្រូវធ្វើការពិភាក្សាជាបន្តទៀតនេះខ្ញុំចង់ឆ្លើយតបទៅនឹងលោកអ៊ំសំអាងដែលថាផែនទីពួកយើងខ្ញុំប្រើរាល់ថ្ងៃហ្នឹងហើយអាចផែនទីអាឈីវនឹងបាត់ហើយមិនដឹងជាយើងខ្ញុំប្រើផែនទីមកពីណាអញ្ចឹងថ្ងៃនេះខ្ញុំសូមជម្រាបជូនថាថ្ងៃមុនអាយដាមទេស្រមត្រីវ៉ាគឹមហុងបានធ្វើសន្និសីទកសែតបង្ហាញពីផែនទីមួយផ្ទាំងធំដែលលោកសំអាងនិងលោកខេមរិនបានទៅមើលនោះហើយជាផែនទីដើមដែលកម្ពុជាមាននៅសល់ពីព្រោះនៅឆ្នាំ1964សម្ដេចតាបានស្នើឲ្យអន្តរជាតិទទួលស្គាល់ខ្សែព្រំដែនកម្ពុជាមិនកែប្រែហើយខ្ញុំក៏បានលើកតគ្នារហូតមកដល់បច្ចុប្បន្នថាសម្ដេចតាបានយកផែនទីទៅតម្កល់នៅអង្គការសហជីវជាតិនៅឆ្នាំ1964អញ្ចឹងផែនទីដែលសម្ដេចតាបានស្នើសុំឲ្យអន្តរជាតិទទួលស្គាល់លោកមានឲ្យទៅប្រទេសថៃប្រទេសវៀតណាមនិងសហរដ្ឋអាមេរិកទៅសហរដ្ឋអាមេរិកយើងមានឯកសារខ្ញុំយកមកដែរគឺយើងបានប្រគល់ឯកសារផែនទីជាមួយថៃផែនទីជាមួយវៀតណាមផែនទីព្រំដែនគោកនិងផែនទីព្រំដែនសមុទ្រខ្នាត1លើ300,000ឲ្យតាមរយៈស្ថានទូតអាមេរិកនៅស្រុកខ្មែរហើយស្ថានទូតអាមេរិកនៅស្រុកខ្មែរក៏បានផ្ញើផែនទីទាំងសិតនឹងទៅ State Department នៅក្រសួងការបរទេសសហរដ្ឋអាមេរិកអញ្ចឹងយើងមានឯកសារថាសហរដ្ឋអាមេរិកមានហើយក្នុងនាមខ្ញុំធ្វើការផ្ទាល់រាល់ថ្ងៃគឺផែនទីដែលយើងនៅសល់មួយកូពីដែលថ្ងៃមុនធ្វើសន្និសីទកសែតបានបង្ហាញជូន26ផ្ទាំងបន្តគ្នាគឺជាផែនទីដើមដែលយើងបានស្នើឲ្យអន្តរជាតិទទួលស្គាល់គឺយើងនៅសល់មួយកូពីនឹងដែរដែលបិទមកផ្ទាំងធំប្រហែលជាអ្នកតាមដានរឿងនយោបាយលោកបានឃើញឯផែនទីហ្នឹងអញ្ចឹងសួរថាសម្ដេចតាអើយបានយកផែនទីទៅដាក់នៅអង្គការសហជីវិតឬអត់នាងខ្ញុំមិនហ៊ានធ្វើការបកស្រាយទេប៉ុន្តែគ្រាន់ថារហូតមកដល់ពេលហ្នឹងយើងបានទទួលផែនទី18ផ្ទាំងពីអង្គការសហជីវិតនៅថ្ងៃ19/20និងផែនទីមកដល់ហើយអាយដាមអ៊ុំសំអាងថាជាផែនទីដែលយើងប្រើហ្នឹងអាចបាត់នៅជំនាន់ខ្មែរក្រហមឬក៏បាត់អីយ៉ាងម៉េចគឺអត់មានបាត់ទេផែនទី original ថ្ងៃមុនគឺបានបង្ហាញជូនលោកអ៊ុំសំអាងបានមើលហើយមើលទាំងអស់គ្នាហើយនោះគឺជាផែនទីដែលគេហៅថាជាផែនទីប្រវត្តិសាស្ត្រដែលយើងមិនអាចកាត់ថ្លៃបានទេទោះបីវាចាស់វាអីយ៉ាងម៉េចគឺយើងត្រូវតែថែរក្សាទុកហើយអញ្ចឹងខ្ញុំសូមលើកថារាល់ថ្ងៃកន្លងមកឥឡូវខ្ញុំសូមសួរបន្តិចលោកសំអាងនិងលោកបណ្ឌិតសុខទូចបាន
ខ្ញុំសូមគោរពសំគណៈបកឯកឧត្តមសំរងស៊ីបានយកផែនទីទៅឲ្យរៀបនិសភាគណៈបកប្រជាជាតិចាគណៈបកសង្គ្រោះជាតិសំទោសខ្ញុំនិយាយខុសខ្ញុំរហូតមកដល់ពេលនេះនិយាយដល់ថាបាល់អត់តាន់បានទទួលផែនទីពីគណៈបកសង្គ្រោះជាតិនៅឡើយទេតែព្រឹកមិញខ្ញុំបានស្ដាប់សារព័ត៌មានគឺថា ไอ้ดำเด็ดสับตู้ชิมวยนั่งคณะสังครูชิดคือทาเตรียมตัวแต่ทาแผนตีนั่งเตร่ขณีคือโดยขณีไลน์นี้ส่งมาแจ้งติดได้คณะป้าสังครูชิดยิงให้กวาดวอลปัดบานมาเอาไปคือบานในซาบอลมีลูกสักการะก็โจรมนั่นใช่ให้ขย่มกุศลลูกองสมานได้กลับกลองมาเนี่ยลูกตายจากทารัฐบาลปราบแผนตีคลายคลายเจ็บเตะคลาดเราแต่ทาปราบแผนตีเจ้าที่ ខ្ញុំសួរថាលោកសំអាងប្រាភិសានេះលោកយងលើអីរហូតមកដល់ពេលនេះខ្ញុំមិនដឹងថាប៉ុន្តែលោកអ៊ំសំអាងបានមើលនៅផែនទីដែងឯកឧត្តមសំរងស៊ីយកមកបានមើលនៅមានបានឃើញនៅហើយវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចជាមួយនឹងផែនទីពួកយើងខ្ញុំធ្វើការរាល់ថ្ងៃពីដូចគ្នាខ្ញុំសូមបើសិនជាខ្ញុំគ្រាន់លោកសួរថាខ្ញុំចង់សួរថាវាដូចគ្នាឬក៏វាខុសគ្នា ខ្ញុំខ្ញុំសូមបន្តទីសិនដោយសារតែមិញយោមកពួកខ្ញុំច្រើនណាស់ខ្ញុំអត់តាន់បានយល់បានច្រើនទេចាខ្ញុំសូមថាផែនទីអីដែលរដ្ឋាភិបាលប្រារព្ធថ្ងៃរដ្ឋាភិបាលរាល់ថ្ងៃគឺប្រើផែនទីដូចមាននៅក្នុងមេត្រា 2នៃរដ្ឋធម្មនុញ្ញមេត្រា 2នៃរដ្ឋធម្មនុញ្ញបានចែងថាបូណាភិបទឹកដីនៃប្រជាជាតិចក្រកម្ពុជាមិនអាចរំលោភបានដាច់ខាតដូចមានក្នុងផែនទី 1961ដល់1963ហើយត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅចន្លោះឆ្នាំ1963ដល់ឆ្នាំ1966ដូច្នេះរដ្ឋាភិបាលគឺយោងផែនទីនឹងយកមកប្រើប្រាស់រាល់ថ្ងៃហើយបើយោងរដ្ឋាភិបាលយកផែនទីមកប្រើប្រាស់រាល់ថ្ងៃលោកអ៊ំសំអាងអត់មានសិទ្ធិនិយាយថារដ្ឋាភិបាលប្រើផែនទីខ្លែងខ្លាយទេបើសិនជាលោកអ៊ំសំអាងថារដ្ឋាភិបាលប្រើផែនទីខ្លែងខ្លាយមានន័យថារដ្ឋធម្មនុញ្ញនឹងខ្លែងខ្លាយ ចឹងបរដ្ឋធម្មនុញ្ញខ្លាំងខ្លាយកម្ពុជាទាំងមូលខ្លាំងខ្លាយដែរឬយ៉ាងម៉េចខ្ញុំសូមថាអ្វីដែលសម័យអ្នកតំណាងវាប្រើពាក្យសម្ដីមានការពិចារណាគិតគូរឲ្យបានវែងឆ្ងាយអ្វីដែលថារដ្ឋាភិបាលប្រើផែនទីខ្លាំងខ្លាយគឺមិនត្រឹមត្រូវព្រោះយើងប្រើយើងទៅលើមេត្រា 2នៃរដ្ឋធម្មនុញ្ញមេត្រា 2នៃរដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ជាតិដែលយើងខ្ញុំទាំងអស់គ្នាអនុវត្តយ៉ាងត្រឹមត្រូវរហូត
ពួកយើងខ្ញុំធ្វើខុសឬប្រជាផែនទីចោលផែនទីយួនលោកខាត់បានប៉ុន្តែរឿងនេះពួកយើងខ្ញុំធ្វើបានត្រឹមត្រូវអត់មានអ្វីខុសពីមេត្រា 83%នៃរដ្ឋធម្មនុញ្ញយើងអត់មានទៅណាឆ្ងាយពីមេត្រា 83នៃរដ្ឋធម្មនុញ្ញទេខ្ញុំអត់បានមើលខាងវៀតណាមចេញទេបាទខ្ញុំអត់បានមើលអត្តបទផងខាងវៀតណាមប៉ុន្តែខ្ញុំសូមជំរាបជូនថារហូតមកដល់ពេលនេះរដ្ឋាភិបាលធ្វើការបោះបង្គោលខាងសីមាបានតែ 83%បានហើយប៉ុណ្ណាប៉ុណ្ណាយើងបានប្រាប់ហើយអានេះរឿងវៀតណាមគេចេញអីខ្ញុំមិនដឹងថាការឯកសារនេះគេប្រើប្រាស់ដើម្បីផលប្រយោជន៍អីខ្ញុំមិនដឹងទេពីព្រោះខាងកន្លងមកពួកយើងខ្ញុំដូចជាទៅខាងក្រសួងមហាផ្ទៃក្រសួងការពារជាតិឬក្រសួងការបរទេសយើងតែងតែមានទួលលេខនៅពេលដែលស្ថាប័នណាមួយត្រូវការឯកសារគឺយើងបញ្ជូនប៉ុន្តែបើសិនជាវាអត់ពាក់ព័ន្ធគឺយើងមិនដឹងជាយកទៅផ្សព្វផ្សាយឲ្យអ្នកណាចា៎តែសាររបាយការណ
không đồng nặng đặc ca này ca cho chắc nhâm tay được khơi ở mặt tệ xa thiên nạ chôn mà chúng luôn lục chế tha hết ấy cô mình bao giờ lấy ao xa thiên nạ chôn bàn chế nhâm nhâm trong chỉ bị phản chế và tên na của miên ca sầm ngặt bỏ chị để phía chia kịch ca sầm ngặt bỏ chết cùng tha lại đòi chết xong bay tại cru xa lục ca để giam miên phổ phun lục cô mình đai vô rương lục mười rồi phía rồi được phép phổ phun lục đây miên ca nghe khác cứ lục mình vậy vì bố bây khác lục mình vậy mình men miên này tha lục sao phổ phun lục đây lục mình vậy miên này tha lục trong ở miên sập phép một con được con cru xa cá na lục vậy tới cứ phổ phun lục khăng chắc lục ăn vậy lo chuyện tăng là bao tha ba là bây giờ chỉ cần lực không khăng đâu mình một hai chân ai kịch chết cho nên mới play vào ចំណុចលោកចង់សួរពីរឿងដោះដូរដីហ៎បាទពីរឿងដោះដូរក៏ពីរឿងបង្ហាញទីតាំងដោះដូរມັນបានបញ្ជាក់ដោយតែលើទៀវឧទាហរណ៍មិញហ៎បាទជាគ្រឿងការសម្ងាត់របស់ជាតិខ្ញុំចង់និយាយថាយើងកំពុងតែធ្វើការចរចាជាមួយវៀតណាមឧទាហរណ៍ថាយើងយើងត្រូវចរចាជាមួយវៀតណាមយើងអាចបានដីវៀតណាមពីខាងវៀតណាមមកតំបន់ណាមួយដែលគិតថាកម្ពុជាបានណាហើយវៀតណាមក៏គេអាចថាគេនឹងបានដី nào mỗi việc Campuchia. Chắc nó phải để Campuchia vậy tha. Ok, nhóm cho mỗi Việt Nam nhóm ban đây mau phi ni cho mỗi Việt Nam ở đâu nơi đồng bằng này đón ni. Hay bởi sân chỉ dương ca chỉ xa thì nạ chốn. Dương vậy tới Việt Nam lứ. Việt Nam lứ bởi chia phô rõ Việt Nam nên cho ta hai tới ban chỉ ra tha vị ba Việt Nam dọn đây ở Việt Nam ở Campuchia. Chả hay là phải bước khang Campuchia vậy với nhạc khang ở Cam ở Việt Nam ở Campuchia nó này. Tham mấy ban ở dọn đây nâng chân. Chân à ca nghi nâng viên nâng thôi ôi đầm ca cho cha là bỏ dưới vì ọt bàn tầng mục. Chân chăm bách ở mình men ca ở rất thạp ba lẹ liếm vì phụ. Cà na dương cho cha dương ọt toàn bàn xâm lách dương vô từng giấy. Hai xếp tờ phụ chung cá dương dây ngay nâng dương cho cha ngay nâng là tập hóa ở tờ tù ban ngay nâng tề. À chân nằm khối được khai khối nâng dương tờ tù ban chà. Cô nâng ta trị khai nhóm tầm lộ ông thầm án thay lại tọc nâng xâm lộ bằng linh tì bằng xô mạnh. Đài là แต่ปราเปียแผ่นที่คล้ายๆปลอมเยอะได้ยศสงสัยท่าแผ่นที่คล้ายๆนั้นโดยทราบเมียนมูลเหตุการชนะปีปอนปีสมโตอาชนะปีปอนกดแล้วก็นักขยมโจกอลสันไรตากรงเนียมจอนานิสัตดัมใบละทีไปชีดไตเมียนนิสัตเฉลิมเทียบไฮเพนโจกอลนั้นเมียนลูกว่ากำห้องให้ลูกจุ่มเตียวเหมือนเด็กกบาลโจกอลได้กันนั่งไอเมียนกาจอดชูขนมปลอมริจแวงนั้นให้ลูกว่ากำห้องก็ท่าอาศัยจุนคลานดัมใบนศบาลอย่างนั้นไอดอกชนะปีปอน มวยเขยิมโจกอสมัยตาเทียบกับนักเขยิมเชียบเทียนจอนานิสัตดัมใบเลยที่จีดไตสมัยตาเมื่อประตูท่าดอมว่ากับห้องโจแพนตีบุฟฟี่ปูปีนามอสท่าแพนตีสมดอมกอลองกาสับจีจีดให้แพนตีเขยิมดอมกอลองกาสับจีจีดแล้วต่อได้เขยิมดอมสกอลแพนตีเขยิมแม่น้องเมียนแพนตีเขยิมเต้อันนั้นเราสมัยเลยสมัยตาเด้อ เบียมได้ปฏิบัติเบียมได้บอสมัยตาชั้นปีปอนพรำไทยดอมฟ้ากับห้องแผ่นตีนั่นแหละแผ่นตีปอนพรำเราเข้ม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 เข้
mình vô phản tí nâng ấy. Ai mùi tiết lúc phá thông hôn thả rầm lý rung đàn chắc dựa rung đàn chắc mấy xong phá hàn nhóm phù nhóm thưa rung đàn như mà đại khơi cốc bí lúc phá thông hôn cả năm cả mấy quái liếp bàn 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 mấy chạy thả phản tí rồi khót dụng một phí ông ca xa chí chết có một nhiều chiếc này có sát đăng lên là lúc kháng dịa sáy nâng cơ bàn tòa sạp này ai bàn tay đó là lúc chùm tiêu thả phản tí nâng vô bí cà mấy chìa bình miền vô phí ông ca xa chí chết vô ông ca xa chí chết rồi khơi nhau mùi tiết phí rõt bạc đầy mùi tiết đô đầy đô đầy đô phùm lúc hôn sáng có bàn mấy chạy không dự phía cho năm phí bọn ở phí thả cà mấy chìa dưng lôi cho Việt Nam nâng tầm một môn rôi hạch ta chiếc ở Việt Nam lôi giúp cho dưng phí bọn hạch ta chiếc ở thảo đô chứ mà Việt Nam cho dưng sớm mấy hay cho dưng cho Việt Nam bởi tỷ mấy hay dưng chạy sẽ đây nhưng khơi phùm xâm lại hình xâm lên phùm lòng chơi nâng phùm trọng tài nó cho đầy Việt Nam hay xâm lại hình xâm lên rồi nâu nâng cập cao tăng phí bỏ ma chùm non mò hay cập ở dục 80 chạy chiếc nâng nâng mà đang thập phùm xâm lại hình xâm lên cứ phùm khmai còn ta bài chế lục qua cầm phóng thà tụ tụ sổ thà nó cho đầy Việt Nam chẳng thảo đồ phùm phí tỏ Việt Nam bính đồ phùm đồ đầy nó cứ dọa đầy khmai đồ dọa đầy khmai mùi tiết mưa nhiệt ta mà cầm lọt hai chân nam phí phòng một phần lục qua cầm phóng cho họ tự lệ khai cho mùi lục bố chóng này thà chùm lệnh buôn thà phía kỳ cầm chiếc sản xong phía kỳ Việt Nam một phần tí khả nạn mùi lời hạ sổ phòng hay đấy bằng như tôi xong phía Việt Nam tôi xong phía Mỹ Căng phía UN phía ấy mà chùm lệnh tí phạm thà
เพียงกี่เวลานั้นตัวเตรียมมันต้องมันเอาเนี่ยมันเนี่ยไปแจกเตะเลยได้หรือเปล่าขมายจะใส่ให้ได้มันเอาไปเตะนาเกี่ยวกับน้ำมันเลยยังคลายไปน้ำสำหรับไอ้น้ำน้ำกับสารติดยังสมจดเนี่ยสตาร์ไฮได้สารเพียงกี่จังปีมันไอกระซ่าจะรับโดยเคลียร์จังสังคมทานเอาไปได้ลงมันจะตกตึงทัวร์การตาจะเรียนทางสหการให้ดอสไลเลยไปหาหนึ่งเนี่ยไปกระดิษฐ์สารยังตีคลายปะลูกการยาโดยสารแจกตุกใบตัวพี่เนี่ยสตาร์มาโกมันจีมินสระสำคัญไอ้จีการเด็กยมกระดาษบอสไลที่ไ
ំឋានចេះឋានចុះខ្ញុំសូមឋានចេះព្រឹត្តិការឆ្នាំ2000និង2015ខុសគ្នា2005ខុសគ្នាអញ្ចឹងបានខ្ញុំសួរគាត់ថាអ្វីដែលគាត់និយាយគាត់ត្រូវលើកឯកសារមកបង្ហាញខ្ញុំពីព្រោះខ្ញុំធ្វើការព្រំដែនរហូតដល់លើជិត20ឆ្នាំរាល់ព្រឹត្តិការជាតិខ្ញុំបានចូលរួមទាំងអស់យើងមិនអាចធ្វើព្រំដែនទៅតាមប្រព័ន្ធវត្តដែលយើងថាបាននេះអ្វីដែលយើងធ្វើយើងត្រូវមានឯកសារមានឯកសារមានភ័ស្តុតាងគឺមានគ្រប់ដំណាក់កាលទាំងអស់ហើយរឿងអីបានមកនិយាយថាផែនទីកម្ពុជានឹងមិនផែនទីដែលយើងប្រើនឹងមិនត្រឹមត្រូវឲ្យ BMD ប្រំហាងសັດលោកបើសិនជាអ្នកតាមដាននយោបាយនៅឆ្នាំ2005យើងមានប្រជុំក្រុមប្រឹក្សាជាតិចុងខ្ពស់ទទួលបន្ទុកកិច្ចការព្រំដែននៅទីក្រុងបេកាំងប្រកាសថាលោកបានសរសើររដ្ឋាភិបាលថាលោកធ្វើការត្រឹមត្រូវលោកធ្វើការត្រឹមត្រូវលោកធ្វើការម៉ត់ចត់ហើយរដ្ឋាភិបាលជំនាន់បកគោណាលោកមានប្រសាថាខ្ញុំទៅនិយាយជាមួយថៃគេអត់ទទួលស្គាល់កិច្ចការព្រំដែនផែនទីព្រំដែនកម្ពុជាជាមួយថៃគេថាហ្នឹងជាការរំលោភដោយថាគេមិនទទួលស្គាល់ទេដោយសារបារាំងជាបង្ខំឲ្យធ្វើផែនទីផែនអីអញ្ចឹងអញ្ចឹងលោកទសាលោកថាកិច្ចការរដ្ឋាភិបាលគឺធ្វើបានត្រឹមត្រូវមកចោតពីព្រោះអើយលោកពេលហ្នឹងឯដំសៀងពេញខ្សែឯដំសំរាំងស៊ីខាង CPP ក្តីយើងទៅជុំគ្នានៅទីក្រុងបេកាំងលោកជំទាវសំកាប់សាស្ត្រសាស្ត្រយើងខ្លីមិនចាញ់សំអនុញ្ញាតអ្នកស្ដាប់សិនបាទបន្តិចទៅបាទលោកទីនៅភ្នំពេញបាទអឡូជាជួយបងបាទយើងសូមចេញបាទខ្ញុំមានសម្បូរពីរដោយសារតែពេលវេលាវាខ្លីខ្ញុំមានចំនួនទី1ទៅកាន់លោកប្រតិបត្តិទូដោយសារខ្ញុំឃើញនៅក្នុងបណ្ដាញសង្គមជួបលោកបានបញ្ជូនពីការធ្វើស្នើសុំទូរស័ព្ទតាមទូរស័ព្ទត្រា2ណាហើយខ្ញុំយើងចង់ថាបច្ចុប្បន្នវាអត់ទាន់បានស្ទីមស្ពតខាងទីខ្ញុំចង់ជឿថាតើក្នុងលក្ខខណ្ឌដែលការធ្វើស្នើសុំតាមទូរស័ព្ទត្រា2ហ្នឹងនាំឲ្យបាត់បង់ទឹកដីនៅក្នុងប្រទេសកម្ពុជាយើងតែកាន់ជាទីវៀតណាមតើអ្នកណាជាអ្នកទទួលបន្ទុកតើលោកមន្ត្រីសុខាភិបាលទទួលបន្ទុកបានហើយបច្ចុប្បន្នស្នើសុំរបស់ខ្ញុំទៅកាន់លោកជំទាវដោយសារតែខ្ញុំបានស្ដាប់ការបញ្យលរបស់សមាជិករដ្ឋត្រីគាត់បាននិយាយថារាល់ថ្ងៃហ្នឹងបាននិយាយថាតែពេលយើងបោះទៅព្រំដែនហ្នឹងផ្ទៃដីយើងហ្នឹងធំជាងខាងទីផងអញ្ចឹងខ្ញុំស្នើសុំឲ្យខាងលោកជំទាវគួរតែធ្វើសេចក្តីស្នើច្បាប់មួយដើម្បីធ្វើសេចក្តីស្នើមួយធ្វើសាធារណកម្មរដ្ឋធម្មនុញ្ញទៅចូលទឹកដីដែលយើងចំណាយហ្នឹងណាទៅចូលទៅក្នុងមេត្រានៅក្នុងរដ្ឋធម្មនុញ្ញយើងដើម្បីយើងដឹងច្បាស់ទាំងអស់គ្នាហើយមួយទៀតខ្ញុំសូមលោកជំទាវក៏មានប្រសាសន៍ថាសំណួររបស់អ្នកខលចូលហ្នឹងវាអត់សំខាន់ខ្ញុំចង់ជំរាបប្រាប់លោកជំទាវថាខ្ញុំជាម្ចាស់ទឹកដីហើយខ្ញុំជាម្ចាស់នៃជួយវិស្នាបរទេសជាតិហើយបើលោកជំទាវគិតថាចំនួនរបស់ប្រជាពលរដ្ឋអត់សំខាន់ខ្ញុំមិនដឹងថាតើលោកជំទាវគាត់របៀបធ្វើការគាត់យ៉ាងម៉េចទេបាទសូមអរគុណបាទសូមសន្ទុះបាទអរគុណហេតុអីបានខ្ញុំថាធ្វើវិសោធនកម្មមេត្រា2មានគេក៏ជាខ្ញុំច្រើនអីក៏ច្រើនតាមពិតបច្ចុប្បន្ននេះមិនទាន់ចាំបាច់ទេប៉ុន្តែត្រូវតែធ្វើវិសោធនកម្មខ្ញុំអានមេត្រា2ដោយចាំមាត់មានមេត្រា1គឺយើងដឹងច្បាស់ណាស់ថាមេត្រា2យើងដឹងច្បាស់ណាស់ទី1មានន័យថាយើងប្រកាន់នៅផែនទីដែលធ្វើនៅឆ្នាំ1933ដល់ឆ្នាំ1953ហើយផែនទីតម្កល់នៅអង្គការសហប្រជាជាតិនៅឆ្នាំ1964បាទយកចំហើយប្រើខ្នាតបន1លើ100,000ខ្ញុំគ្រាន់តែសួរលោកទៅវិញតើផែនទីខ្មែរព្រំដែនខ្មែរជាប់អ្នកណាខ្លះជាប់តែជាមួយវៀតណាមទេបនប្រើបានតែជាមួយវៀតណាមទេក្នុងរដ្ឋធម្មនុញ្ញនេះចុះជាមួយថៃនៅឆ្នាំខ្នាតមួយលើ200,000ចុះសមុទ្រខ្នាតលើមួយ300,000ចុះបើយើងមើលកិច្ចព្រមព្រៀងបារាំងសៀមនៅឆ្នាំ1904ហើយបានគូសផែនទីនឹងបោះបង្គោលយ៉ាងជាក់ច្បាស់នៅឆ្នាំ1907ដល់1909
តើវាឆ្លើយតបនឹងរដ្ឋធម្មនុញ្ញទេមួយទៀតខ្ញុំជម្រាបជូនទៅដាក់ហូតនិងដាក់ដាំដាក់ដាំមានបង្គោលឬក៏អត់អត់ដាក់ហូតមានបើដាក់ហូតមានតើដាក់ហូតផែនទីឈើឆ្នាំណាឆ្នាំ1914ចំណុចមួយទៀតលោកជំទាវអៃដាមតំណាងនេះលោកមានប្រសាសន៍ថាចុះដីហេងចម្រិនមានតាំងពីយូរមកហើយគាត់ថាត្រូវដោះដូរមកកាលណាដោះដូរវាត្រូវតែមានប្រែប្រួលខុសពីផែនទីដែលយើងបានកំណត់វាត្រូវតែវិធីសោតនកម្មដើម្បីកាលណាយើងធ្វើកិច្ចការនឹងហើយបើយើងអត់ធ្វើវិសោធនកម្មមានត្រា២ទេអ្នកធ្វើពីមុនអត់មានន័យទេហើយអ្នកណាឡើងមកធ្វើតំណាងនេះក្រោយមកទៀតគឺនឹងមានបញ្ហាបាទបាទអរគុណតែមុននឹងជូនលោកអ៊ំសំអានខ្ញុំចង់លើកជំទាវទៅតាមជំនួយរបស់លោកឌីមែនថាបើសិនជាកម្ពុជាបងប្អូននឹងចំណាញ់ទឹកដីមែនស្នើឲ្យខាងគណៈកម្មាធិការនឹងស្នើទៅសភាដើម្បីដាក់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញបាទខ្ញុំមិនទេបាទតែសារលើនឹងយើងអត់ទាន់បានធ្វើការចាប់សពគ្រប់នៅឡើយទេហើយខ្ញុំក៏សូមឆ្លើយតបទៅលោកសំណួរលោកមិញថាសំណួររបស់អ្នកស្ដាប់មិនមានសារៈសំខាន់ខ្ញុំអត់មានចង់មានន័យចឹងទេខ្ញុំចង់និយាយថាអាយតាមអ៊ំសំអាងលោកលើកមកខ្ញុំចង់បកស្រាយខ្ញុំបកស្រាយនឹងវាអាចឲ្យប្រជាពលរដ្ឋនឹងក៏ជាចម្លើយទៅដល់ពួកគាត់វិញដែរខ្ញុំចង់ឲ្យគាត់បានយល់ច្បាស់ពីព្រោះបញ្ហាព្រំដែនមានអ្នកលើចេះព្រំដែនច្រើនចេះគ្រប់គ្នាប៉ុន្តែការនិយាយមកពេលខ្លះគឺខុសក៏ច្រើននៅពេលដែលយើងនិយាយព្រំដែនខុសឬត្រូវតើតែអ្នកនឹងអ្នកធ្វើព្រំដែនបានលោកដឹងថាមនុស្សនឹងនិយាយមកត្រឹមត្រូវឬអត់ចំពោះអ្នកដែលប្រជាពលរដ្ឋលោកមិនមានចំណេះដឹងព្រំដែនគេនិយាយមកលោកចេះតែស្ដាប់ព្រោះពីព្រោះយើងដឹងស្រាប់ហើយទឹកដីខ្មែរយើងសង្គមគេហៅថាចក្រភពខ្មែរជាទឹកដីមហានគរវាធំធេងណាហើយដល់ទៅពេលប្រជាពលរដ្ឋលោករស់នៅលើដីជាក់ស្ដែងបច្ចុប្បន្នលោកអាចបានដឹងថាព្រំដែនលោកពិតប្រាកដនៅណាលោកធ្លាប់ដើរទៅដល់ប្រមាណគីឡូក៏ដីខ្មែរអញ្ចឹងនឹងបញ្ហារបស់បង្គោលដែរទូខារដ្ឋាភិបាលក៏លើកឡើងថាយើងចំណេញដែរចំណេញឲ្យតំបន់ណាដែរយើងមិននិយាយពីរឿងចំណេញខាតទេនៅក្នុងការធ្វើព្រំដែនកម្ពុជាជាមួយប្រទេសជិតខាងណាបើសិនជាយើងនិយាយថាយើងចំណេញមានវៀតណាមខាតហើយបើនិយាយថាវៀតណាមខាតមានកម្ពុជាចំណេញអញ្ចឹងសុឆន្ទៈរបស់យើងគឺយើងមិនប្រើពាក្យចំណេញនឹងខាតទេយើងគ្រាន់តែប្រើពាក្យថាយើងប្រទេសទាំងពីរឬក៏កម្ពុជាមានសុឆន្ទៈយ៉ាងរឹងមាំក្នុងការធ្វើព្រំដែនកម្ពុជាជាមួយប្រទេសជិតខាងការលើកឡើងរបស់រដ្ឋាភិបាលវាផ្ទុយទៅនឹងការលើកឡើងរបស់ប្រជាប្រដ្ឋតាមផ្ដំផ្ទាល់ហើយគាត់តែតែអូនត្អែក៏យំស្រែកនៅពេលវៀតណាមចូលមកលើដីគាត់ពិសេសនៅខេត្តត្បូងឃ្មុំនៅអីទាំងដើមលេចនិយាយព្រៃមិនអញ្ចឹងខ្ញុំចង់ប្រាប់មិញហ្នឹងខ្ញុំកំពុងតែនិយាយបានមិនតិចទៅលោកកកាត់ដោយសារជាខ្ញុំចង់ជម្រាបថាទឹកដីខ្មែរវាធំធេងហើយយើងតាំងពីជំនាន់បកករណាអតីតសម្ដេចតាលោកបានយកផែនទីទៅឲ្យអន្តរជាតិទទួលស្គាល់នៅឆ្នាំ1964ហើយតាំងពីនឹងរហូតដល់យើងអត់ដែរបានធ្វើព្រំដែនទេប្រទេសកម្ពុជាសង្គ្រាមរហូតតាំងពីប្រាំងអាណត្តិអាណានិគមប្រាំងដកចេញទៅគឺយើងអត់បានធ្វើព្រំដែនយើងឲ្យចេញជាបកគោនៅលើដីទេអញ្ចឹងប្រជាពលរដ្ឋលោករស់នៅណាគឺលោករស់នៅនឹងហើយដោយសារយើងសង្គ្រាមឆ្លងកាត់ពីមាតនកាទៅមាតនកាគឺអត់ដឹងហើយប្រាំងដកអាណាព្យាបាលទៅស្រុកគេទៅវិញគេកាត់ទឹកដីកម្ពុជាជាកំណត់រវាងកម្ពុជានិងកូសាំងស៊ីនកម្ពុជាជាមួយឡាវអីប្រជាពលរដ្ឋលោកអត់បានដឹងទេលោកចេះតែរស់នៅហើយគេធ្វើផែនទីតែនៅលើกระดาษអញ្ចឹងលោកអត់បានដឹងតបតែសម័យរាជាណាចក្រកម្ពុជាទី2នេះដែលយើងចាប់ផ្ដើមធ្វើព្រំដែនលោកចាប់ផ្ដើមឆ្ងល់ហើយថាមិនអញ្ចឹងព្រោះដីលោកធ្លាប់ដើរទៅដល់នេះក៏ដីខ្មែរដីដើរទៅដល់ណាតែកម្ពុជាក្រោម20ខេត្តជើងថៃប្រមាណខេត្តជើងដែលយើងបាត់បង់គឺសុទ្ធតែជាទឹកដីខ្មែរអញ្ចឹងហើយបានជាប្រជាពលរដ្ឋលោកមានការយល់ច្រឡំហើយធ្វើឲ្យអ្នកនយោបាយដែលប្រើប្រជាពិធនឹងលោកមានឱកាសលោកមានឱកាសជាប្រជាពលរដ្ឋគាត់តែគាត់នៅកន្លងមកទៅនៅលើដីវៀតណាមទៅពេលយើងគូទៅវាចំទៅលើព្រំដែនហ្នឹងដីរបស់ជប៉ុននៅហ្នឹងគឺដីវៀតណាមតំបន់ខ្លះគឺវាអញ្ចឹងជាការពិតដែលយើងទាំងអស់គ្នាត្រូវទទួលស្គាល់ប្រវត្តិសាស្ត្រខ្មែរយើងមិនដូចគេទេគឺប្រជាពលរដ្ឋលោករស់នៅលោកអត់បានដឹងថាលោករស់នៅលើខ្សែព្រំដែនលោកអត់បានដឹងថាលោករស់នៅក្នុងទឹកដីវៀតណាមឬក៏រស់នៅក្នុងទឹកដីខ្មែរព្រោះគាត់រស់នៅទីតាំងពីសង្គមមកតែអញ្ចឹងមានប្រជាពលរដ្ឋរស់នៅលើទឹកប្រជាពលរដ្ឋវៀតណាមរស់លើទឹកដីកម្ពុជាវិញដែរទេមានអញ្ចឹងចាពីមានទៅវាមានទៅវាមានមកដូចជាថ្ងៃមុនហ្នឹងនៅ202 203នៅក្នុងកំណត់2កំណត់202កំណត់203ដល់208មានចិញ្ចោច្រើនដូចជានៅត្បូងឃ្មុំលងជ្រៃឆ្លុកត្រាច
ก็มีนให้นังอาการครบกรองนะไปได้ยังจังโจสังเครียมหายก็ยังมีนจังบันจียังประกาศไงยังประกาศสิกรายประกาศปอมีนร่วมดับผมปอมากราชนามีป้อนผมบนร้อยกายสัปรามสิกรายประกาศปอมีนมาป้อนผมบนร้อยกายสัปรามนงโกได้เรียกตามเลยจิมันคือทำมันจังไอ้ก็รู้เรื่องดับไม่ตกอาการยังเพื่อตรงในสมุทรนี้บนตีบางเตงฮัลโหลอมสมานแต่ตอนนี้ทอดหนักกรรมโลกยุคใหม่ด้วยจมวิญวิสุทธิ์ตลาการตะเลเมตตาปีนี้เราทำมาในขยมส้มจมโตตะเลกาทัววิสุทธิ์ตลาการนั่งตัวกาคาบไปนั่งขณะปะคนไปเกิดชาติชนะไทยกีทัวเราทำมาในนั่งคือตรำตราไว้เมสเพียอนามานั่งตรำตราไว้กีสถานะเรียบจอมนั่งลือลมเดินลามให้ทำเมียนลมเดินสายบริแชมสูงในนั่งกีสถานะลำใบลำใบยะให้เมตตาปีนี้เราทำมาในนั่งคือดมเราไว้ยังพระแผ่นที่ได้นำกององค์การสับจีจีหรือกับแผ่นที่ได้สำหรับตาโยเตาเตานำก้อนเอาปฏิมาจำนวนมหาอำนาจแต่งพรามนั่งได้เราออตุกิตตุสก่อนไอ้ได้ลงดักสตุยก่อนเมียนภาษาไทยจะแผ่นตีคางไทยขนาดมวยเลือปีรอยปอนใบรอยปอนตามเปิดเมตราปีนี้เราทำมาในนั่งเกี่ยวกับเราตัวเลือดแต่พรมแดนจีมวยทางนึงเวียดนามเต้ไอ้พรมแดนจีมวยไทยคือจีพรมแดนอันตรายเชียร์ได้คือสิทธิ์สัญญาบอมปอนบุรีบุญบอมปอนบุรีบอมเปิลฮะท่าสิทธิ์สัญญาบารังเซียมไอ้บาปโกรุยให้โดยเฉพาะสันนิษฐานเถ้าการจ่อจ่าลังวิ่งขนาดว่าบาปโกรุเจ้านะบาปโกรุนั้นบารุยให้ลงอย่างเทียบกันดังใดให้จมูกล้าวได้ขึ้นอย่างใดให้เอาส้มเมียนปัญหาจมูกอย่างไทยปัญไตจมูกเวียดนามเป็นเมียนที่ชนะชนะมาป้อมบริไปสับปีไปสับใบสับใบสับใบสับปรามโดยเฉพาะที่ทั่วเมตราปีนี้เราทำมาในนั้นได้จองคลายไงคอยมาโยอาที่ชนะในตุสวาตีไปสับนั่งโยมาปราบปันหลอดชนะปีปอนปรามสับเพียบานอนามัตเตอร์เลยที่ชนะเป็นแทนเราโยอันที่ชนะในตุสวาตีไปสับมาปราบเองมาให้มวยเตี้ยธรรมะดำดำหูดดำนั่งตามแผนที่ดาวตามดำปนแท้มาตามสราจอชนะมาป้อนผมบุรีตอกผมบุญคือสราจอระบบโลกแกะเทศาบิบาประจำนนดูจันดาวตามดำหูดจังพี่ดำหูดดำนั่งพายจีฮาสับกิโลมากรีปนแท้ยังเมื่อเมตราปีนี้เราทำหมดนั่งกิจแจงโยแผนที่ขนาดมวยเลิศมวยป้อนได้ทั่วครองจอชนะสามใบดาวห้าใบจังก็เย่ไปแผนที่นะดาวชนะมาป้อนผมบุรีดอกบุญนั่งคือชีสราจอในชนะโยไอมาปราบมากนะมีนตัวหนึ่งเราทำมันนี่บริษัทยังทั่วปีศาจตระหนักการเลือกเมตราปีนี้เราทำมันนี่คือยังบางพลาวยังปลาแผ่นที่เด็กเข้าไอแผ่นที่จมูกได้ชอบจมูกนี่ที่ชนะมาป้อนมวยแปดสัปดาห์ได้เมียนแผ่นที่ไอจีไอขนาดมวยเลยมวยป้อนจำนวนของเพย์ผมมวยเตียงไอแผ่นที่ยูทีเอ็มขนาดมวยเลยห้าสัปป้อนจำนวนสายสัปเตียงไอแผ่นที่ตั้งไอได้ยังสองสายถ้าไอคลายคลายยังมันยังสองสายมันนี่นำไปเอายกที่ต้นให้เมียนเนี่ยทีนี้ส่งไปแต่นี่ตอนเลือกติดงานไปมาแทนมาชนะปีปอนพระแม่ประกาศใบจำเลยปีถ้าแผ่นที่บอฟปมนอเวียนานเตียนเฮ้แผ่นที่อยู่ตืออัมขนาดมวยเลือดสะปอนอันนั้นแผ่นที่นักตุยเราทำนึ่งเกี่ยวกับแผ่นที่ขนาดมวยเลือดห้าสับมร้อยป้อนให้เรายื่นเพื่อกัดขบานนำเรามวยยังเกี่ยวเข้าให้เรื่อยไงกรอยตัวยื่นไอซาร์เรอปัญญาพรมแดนมันบ่ซันช่วยวิสนาการเลือดเมตราปีนี้เราทำนึ่งมันไอซาร์เรอพรมแดนมันมาไอเตียนเตียก็ตรอลพวกโยนที่เนี้ยเป็นไทยคุณต้องการที่เนี้ยสนามปอนมวยไปสับปีดัชไรปีแดนเซจได้จำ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 จអាឡូវថាបកូលក្រិតហ្នឹងថាឥឡូវថាបកូលក្រិតពីបកូលក្រិតហ្នឹងទៅបកូលលេខ1ប្រហែលគីឡូសំសង្ខេបលោកបាទបកូលលេខ2ប្រហែលគីឡូពីបកូលក្រិតហ្នឹងទៅបកូលលេខ3ប្រហែលគីឡូបាទថាអាហ្នឹងមិនព្រឹះអាហ្នឹងខ្ញុំថាបើធ្វើអាហ្នឹងខែទី3ខ្មែរមិនងាយបាត់ទេដីណាក៏ដោយអត់ទៅមានបកូលក្រិតហ្នឹងអាបកូលព្រំដែនផ្សេងបន្តែយើងថាធ្វើបកូលក្រិតចូលមកក្នុងអាក្នុងដីយើងជ្រៅប៉ុន្តែយើងវាស់ត្រង់វាស់ត្រង់ណាពីបកគោលក្រឹបទៅបកគោលលេខ1ប្រហែលបាទអរគុណច្រើនលោកអរគុណហើយយល់សំណួរបកគោលហើយលេខទីយល់បាទ
យល់ប៉ុណ្ណឹងដូចជាពិបាកយល់ដែរគាត់ចង់ថាឲ្យបោះបន្ទោបកគោក្រឹបហ្នឹងខ្ញុំមិនដឹងជាគាត់មានន័យយ៉ាងម៉េចទេប៉ុន្តែខ្ញុំសូមជំរាបលោកថាអញ្ចឹងការដែលបោះបកគោព្រំណែននឹងហើយមិនអាចមានអ្នកណាមករស់រើបានទេពីព្រោះបើសិនជាបាត់បកគោក៏យើងនៅមាននយោបាយមកការយើងនៅមានកូដនេតិន័យឯកសារក៏យើងត្រូវធ្វើគ្រប់សពទាំងអស់អញ្ចឹងឲ្យណាមួយបកគោព្រំណែនមួយវៀតណាមគឺគោតែកាលាពេលប្រកបហ្នឹងចំនួនណាទីកាលា181,000ហ្នឹងហ៎បាទទីកាលាដីស្រុកខ្មែរចង់មានលេខអញ្ចឹងខ្ញុំចង់ជំរាបលោកចេះឥឡូវហ្នឹងយើងទាំងអស់គ្នាចាំរត់មាត់តគ្នាថាទីកាលាដីប្រជាណាចក្រកម្ពុជាមានចំនួន 181,035 គីឡូម៉ែត្រការ៉េហើយរហូតមកដល់ពេលហ្នឹងពួកយើងធ្វើព្រំដែនក៏អត់ដឹងថាតួលេខហ្នឹងបានមកយ៉ាងដូចម្ដេចដែរហើយឥឡូវខាងឲ្យខាងប្រជាណាចក្រយើងអត់ទាន់បានដឹងថាប្រមាណដោយសារយើងកំពុងតែធ្វើការប៉ុន្តែដូចជាសភើសម្ដេចនាយករដ្ឋមន្ត្រីលោកមានដាក់ឲ្យថាវាអាចមានចំនួនត្រែព្រោះណាបន្តែយើងឥឡូវខ្ញុំមិនទាន់ហ៊ាននិយាយទេដោយសារតែយើងកំពុងធ្វើការងារនឹងនឹងឡើយនៅពេលដែលយើងធ្វើចប់សពគ្រប់យើងនឹងមានទីកន្លែងដីមួយច្បាស់លាស់ជូនប្រជាពលរដ្ឋបានជ្រាបចា៎ហើយតើខ្ញុំអាចឆ្លើយទៅនឹងសំណួរដំបាទសំបាទសូមចេញសង្ខេបចុះបាទនៅសាយើងនៅសល់ខ្លីចាខ្ញុំចង់និយាយថាពីរឿងរដ្ឋធម្មនុញ្ញមាត្រា2នៃធម្មនុញ្ញមានមតិមួយចំនួនចេះតែថាចង់ធ្វើ amendment កែធ្វើវិសោធនកម្មមាត្រា2នៃរដ្ឋធម្មនុញ្ញចាខ្ញុំចង់ជំរាបជូនថាប្រជាពលរដ្ឋផែនមាត្រា2នៃរដ្ឋធម្មនុញ្ញដែលយើងធ្វើការចេញមកហ្នឹងបកគោណានៅឆ្នាំ1964លោកយកផែនទីទៅដាក់ឲ្យអង្គការឲ្យអន្តរជាតិទទួលស្គាល់មានន័យថាលោកមិនមានបំណងសាររុះរើកែប្រែខ្សែព្រំដែនទេគឺថាយកទទួលយកគោលការណ៍ UT positivity មានន័យថាគោលការណ៍ខ្សែព្រំដែនមិនកែប្រែនៅពេលដែលកម្ពុជាបានឯករាជ្យអញ្ចឹងមិញអាយដាំអូនសំអាងលោកថាលោកចង់យកផែនទីពីបកគោណាសម្ដេចតាយកទៅតំកល់នៅអង្គការសហភាពជាតិនៅឆ្នាំ1964ឥឡូវយើងបានរកឃើញមាន18ទាំងលោកថាមានតែផែនទីមកពី UN នេះអញ្ចឹងលោកថាលោកធ្វើការលោកយកតាមផែនទីបើសិនជាលោកធ្វើការយកតាមផែនទីករណីផែនទីនៅ UN គឺលោកបោះបង់50គីឡូម៉ែត្រការ៉េទៅឲ្យវៀតណាមដោយអូតូម៉ាទិកពីព្រោះផែនទីដែលយើងយកទៅដាក់នៅអង្គការសហជីវជាតិហ្នឹងបើទោះជាផែនទីហ្នឹងមិនមែនផែនទីធ្វើព្រំដែនក៏ដោយហើយបើយកតាមផែនទីវាបាត់តែ50គីឡូម៉ែត្រអញ្ចឹងរដ្ឋាភិបាលរាល់ថ្ងៃដែលធ្វើទៅតាមមេត្រា2នៃរដ្ឋធម្មនុញ្ញហ្នឹងគឺយើងមិនមែនយកទៅតាមផែនទីទាំងស្រុងទៀតឧទាហរណ៍រាល់ថ្ងៃហ្នឹងផែនទីដែលយើងធ្វើជាមួយវៀតណាមគឺយើងយកផែនទី26ផ្ទាំងហ្នឹងគឺយើងស្នើគេទីមទីខ្សែព្រំដែននៅតំបន់ដាក់ហូតមកតាមសេចក្តីសម្រេចរបស់អគ្គទេសាភិបាលឌូចិនឆ្នាំ1914មានន័យថាផែនទីយើងយកផែនទីបោនេះប៉ុន្តែដាក់ដាំងដាក់ហូតតំបន់ដាក់ហូតយើងអត់បានយកតាមផែនទីទេយើងយកតាមសេចក្តីសម្រេចរបស់អគ្គទេសាភិបាលឌូចិនឆ្នាំ1914មានន័យថាកម្ពុជាកំពុងតែទីមទីដី50គីឡូម៉ែត្រការ៉េមកកម្ពុជាបើសិនជាលោកអង្គសម្អាងថាត្រូវតែយកតាមផែនទីគ្រប់ករណីអញ្ចឹងយើងបាត់50គីឡូម៉ែត្រនៅបាត់ដាក់មុខទៅវៀតណាមដងអូតូម៉ាទិកហើយបញ្ហាហ្នឹងឯងដែលលោកអ៊ំសំអាងជាតែជំរុញឲ្យសម្ដេចនាយកឡើងតុលាការ ICJ យកករណីផែនទីយកទៅហ្មងសម្ដេចលោកជៀបច្បាស់ឲ្យគាត់ទៅ ICJ យ៉ាងម៉េចបើគាត់ធ្វើការគាត់ដឹងពីចំណុចខ្សោយរបស់រដ្ឋាភិបាលនៅកន្លែងណាអញ្ចឹងបើយើងទៅ ICJ យើងយកផែនទីបានដោយមេត្រា2នៃរដ្ឋធម្មនុញ្ញយកទៅប្រើនៅ ICJ គឺកាត់50គីឡូម៉ែត្រឲ្យគេទៅតែម្ដងឱកាសលោកអ៊ំសំអាងបាទតាមពិតថាផែនទីដែលមក18ផ្ទាំងមានផែនទីតម្កល់គឺផែនទីប៉ឹងអាមេរិកឯកម្លេះកាំងតម្លាក់ក្របែកមិនមានផែនទីផ្លូវការទេហើយមួយទៀតរឿងតំបន់ដាក់ដាំនិងដាក់ហូតហ្នឹងមានន័យថាយើងដល់យកតែផែនទីមកប្រើបានសាលាចរក៏ប្រើបានរឿងដូចបដែនទឹកហ្នឹងសាលាចររបស់លោកប្រេវិយឆ្នាំ1939យកមកប្រើបានដូច្នេះមេត្រា2នៃរដ្ឋធម្មនុញ្ញគេចែងតែរឿងផែនទីទេរឿងសាលាចរគឺប្រើបានអត់មានបញ្ហាដូចមិនត្រូវធ្វើប្រសតនកម្មលើមេត្រា2នៃរដ្ឋធម្មនុញ្ញហើយលោកជំទាវថាតាមបកគោល202និង203ហ្នឹងថាយើងចូលវៀតណាមហ្នឹងវាអត់មានឃើញយើងចូលណាមានវៀតណាមចូលយើងបាទអរគុណឯកឧត្តមសាជាសោមួយទីលោកទៅចង់ក្រោយបាទតើខាងក្រុមរបស់លោកនឹងធ្វើខ្ញុំគ្រាន់តែនិយាយទីអ្វីដែលឯកឧត្តមអង្គសម្បានលោកមានប្រសាសន៍ហ្នឹងសូមលោកសិក្សាឲ្យបានច្រើនបន្តិចទៀតពីព្រោះខាងខ្ញុំមិនមែនមានបំណងក្នុងឆាកនយោបាយទេហើយបើសិនជាអត់វិសោធនកម្មមេត្រា2ទេលោកអង្គសម្បានយើងស្គាល់គ្នាទៅថ្ងៃមុខហើយលោកនឹងឆ្លើយថាសូមអភ័យទោសភាសានឹងលោកចាំសំដីខ្ញុំហេតុអីបានចឹងបាទពីព្រោះមេត្រា2អត់ឆ្លើយតបទេអ្វីដែលមានសពថ្ងៃនេះវាអត់ឆ្លើយតបព្រោះអីយើងឃើញហ្នឹងសិទ្ធិសញ្ញាបារាំងសៀមឆ្នាំ1904
พรุ่งแดงขมายเหม็นจบแต่เวียนามวยเจ้าบอลเนี่ยปลาแตกมวยป้อนปีร้อยเจ็ดสิบกิโลเมตรจ้าอันสมบทจ้าอันจะมวยลายมันไอ้ดำมุมสมานยิ่งชันเลยลายเป็นปัญหาจะล้มเท่าไหร่จะล้มเขาไหมเราสมานเราสมานเมียนได้กับเมียนติดตัวปนได้เมตราปีตัวเลอผมพร้อมได้จมูกเวียดนามให้การณ์ทัวร์ไปสอบตระหนักเมตราปีในเราทำมันนี่คือยื่นตัวสกอลได้ยุ่นเกี่ยวยื่นจ่อสินสิทธิ์ญาตัวเลอเมตราตัวเลอสินสิทธิ์ญาชนะมาปอนไปแปดสปีแปดสปีในแปดสปีแต่ในคร้อยคือมันอาชาเรือมาเนี่ยมาให้เราได้ยื่นตัวเข้าไปในเราทำไปบ้างยื่นบ้านแต่ยังทำเอาคนอาจจะคำท่าตำนานขนาดปัด